យើងជា ប្រទេសកម្ពុជាយល់ច្បាស់ពីតម្លៃនៃសន្តិភាព យើងចង់បានសន្តិភាព យើងជួបជុំគ្នាថ្ងៃនេះ នៅក្នុងស្មារតីខ្មែរតែមួយផ្ញើសារជូនដល់មនុស្សជុំវិញពិភពលោកទាំងអស់ឲ្យដឹងថា ប្រជាជនកម្ពុជា ស្រឡាញ់សន្តិភាព ប្រជាជនកម្ពុជាត្រូវការសន្តិភាព យើងជាកូនខ្មែររួមគ្នាថែមរតកដូនតាជាតិយើងថ្លៃថ្លាដោយសារយើងចេះសាមគ្គីគ្នា អ្វីដែលសំខាន់គឺការរួបរួម ខ្មែររួបរួម ខ្មែរខ្លាំងខ្មែររួបរួម យើងនឹងឈ្នះនៅអ្វីអ្វីសពបែបយ៉ាងទាំងអស់ហើយសន្តិភាពនៅតែជារបស់យើង ដងជាខ្មែរ វត្តមានរបស់ឯកឧត្តមលោកជំទាវនិងបងប្អូនជនរួមជាតិទាំងអស់ដែលបានចូលរួមនៅក្នុងពិធីដំណើរស្មើជើងដើម្បីសន្តិភាពនេះគឺពិតជាការបង្ហាញឲ្យច្បាស់ទៅលើសម្លេងតែមួយនៃមហាគ្រួសារខ្មែរដែលប្រជាជនកម្ពុជាទាំងអស់ទាំងនៅក្នុងនិងក្រៅប្រទេសគឺមិនត្រូវការសង្គ្រាមផ្ទុយទៅវិញគឺយើងត្រូវការនៃសុខសន្តិភាពសម្រាប់ប្រជាជាតិយើងទាំងមូល ជីវិតជូនជាតិធាតជូនអ្នកម្ដាយគឺវាបានឆ្លុះបញ្ចាំងច្បាស់សម្រាប់អ្វីទៅដែលជាឆន្ទៈនិងការលះបង់របស់វីរៈកងទ័ពរបស់យើងយើងខ្ញុំទាំងអស់គ្នានៅទីនេះសូមលើកដៃប្រណម្យបួងសួងក៏ដូចជាការអរគុណដឹងគុណដល់វីរៈកងទ័ពទាំងអស់ចំពោះការលះបង់ភាពអង់អាចក្លាហានធ្វើជាខែលការពារជាតិមួយដែលមិនអាចខ្វះបាននៅទីនេះម៉ោងនេះក៏យើងនឹងធ្វើការចងចាំទៅដល់បងប្អូនជនភៀសសឹក ក៏ដូចជាក្រុមគ្រួសារនៃតបដែលកំពុងតែយកចិត្តទុកដាក់តាមដាននិងមានការព្រួយបារម្ភជូនទៅដល់អ្វីដែលជាស្ថានភាពដែលកំពុងកើតឡើងផងដែរគោលបំណងនៃការរៀបចំដើរថ្មើរជើងដើម្បីសន្តិភាព គឺដើម្បីពីនេះម៉ោងនេះបង្ហាញទៅលើឆាកអន្តរជាតិមិត្តភ័ក្តិអន្តរជាតិហើយក្នុងនោះក៏មានប្រជាជនថៃផងដែរថាប្រជាជនកម្ពុជាពិតជាមិនចង់បានសង្គ្រាមយើងមិនចង់ឃើញជាបន្តបន្ទាប់ទៅទៀតទៅលើការខូចខាតការវិនាសកម្មការបាត់បង់អាយុជីវិតការបែកបាក់គ្រួសារឬក៏ការព្រួយបារម្ភដែលត្រូវចាកចេញពីផ្ទះសម្បែងរបស់ខ្លួននោះទេ ផ្ទុយទៅវិញអ្វីដែលយើងចង់បានគឺសុខសន្តិភាពការផ្សះផ្សាហើយធ្វើយ៉ាងណាអាចប្រជាពលរដ្ឋដែលបានចាកចេញពីផ្ទះសម្បែងរបស់ខ្លួនអាចវិលត្រឡប់ទៅផ្ទះសម្បែងរបស់ខ្លួនហើយកូនក្មួយដែលត្រូវការការរៀនសូត្រក៏អាចនឹងវិលត្រឡប់ទៅការរៀនសូត្រដូចគ្នាដែរគោលបំណងរបស់យើងមានតែមួយគត់សង្ឃឹមថាសុខសន្តិភាពនឹងអាចសម្រេចបានសម្រាប់ យើងទាំងអស់គ្នាសម្រាប់បរិជាណាចក្រកម្ពុជា សម្រាប់បរិជាណាចក្រថៃហើយសម្រាប់មនុស្សជាតិទូទាំងពិភពលោកផងដែរដែលត្រូវការសុខសន្តិភាពសម្រាប់បរិជាណាចក្រយើងទាំងពីរ